មកលេងGrand Canyon National Park បើលើស្នូច្រើនពេកបាយក្នុងឡានបាយក្នុងឡានហើយពួកយើងជិះយើងអត់មានបែកអាក់បែកឡានទៅដល់មាត់ជ្រោះហ្នឹងដល់ក្នុងឡានក៏អនាម័យខាងកៅខ្យល់អាកាសមុខវាខុសអនាម័យខ្យល់អាកាសខុសអនាម័យទីកងឡានមហោបកងឡានយើងបាយតាណាត្រីងៀតញ៉ាំញ៉ាំទៅបើយើងយកបាក់គេពាក់តាឲ្យគេកើតយកអីទៅងៀតមកមកហោមខាច់គិតយើងនៅនៅមកទៀតដាច់បាយអមទៅដូចខ្វះគ្នាចាយមិនតាន់មកតាន់មកទៅបងនៅក្រោយបាយឲ្យទៀតលោកបងនៅអត់ទៅនៅបានបានមកលេងជុំគ្នាម្ដងមកវិញខ្ញុំចូលយកខ្ញុំបានមកជាមួយម្ដងមកឆ្ងាយហ្មងមកឆ្ងាយមកចំភ្លៀងទៀតມັນត្រូវមកភ្លៀងឯស្នូទៀតស្នូដល់ហ្មងបានអញ្ចឹងតែងៀតបាយតណើបចុះសិនចិត្តពេកមើលឃើញហ្នឹងហើយត្រីងៀតបាយតណើបមានសឡក់អើមានសាច់គោមានអីត្រឹមត្រូវតែប៉ុណ្ណឹងយើងអត់បានបាក់ឡានចង្កៀតបាក់គួរញ៉ាំក្រៅមិនបានអត់មានជាផ្លើងមកដល់នេះណាសាញ៉ាំម្ដងមើលសាញ៉ាំម្ដងនេះដាក់ប្លែអស់ហោនឹងអស់បានយកនៅតាំងជីបេះគេអត់យកអាចជីបបានណាខ្ញុំធំពេកកាច់តាមញ៉ាំស្អុយដៃតែងាយធំដែរក៏ឬគេហាមវិញនេះឡានមានលេខបងប្រសាទពូតមិនដុំហើយក្នុងរោគរបស់គាត់នេះបានតាមមែនដែរមែនរត់ឡានអីវិញខ្វាច់ខ្វាច់ក្រូនបងបើក្នុងហងក៏បើហិតខាងពេកខ្វាច់ក្រូនណាយើងដឹងចេញក្រៅមកដល់ពេលចេញក្រៅបាទយើងមកយើងទៅស៊ីត្រជាក់មកក្តៅព្រៀមមកកើតទេបើក្តៅហើយក៏មកត្រជាក់វិញហ្នឹងធូរបន្តិចខ្ញុំស្មានមកដល់នេះហ្នឹងបើឡានយើងនេះប្រាសាទតែពីរអ្នកឆ្លងពេញមួយឡានហ្នឹងឡានហ្នឹងស្មានតើការលេងទៅបាយមកខ្ញុំចូលអល់អមមកពីសុខណែខ្ញុំហោះមកងុំឈុតតែមេយកនេះស្រីស្រីញ៉ាំទៅខ្ញុំអោយអ្ហ៎